ในขนมวิดีโอนี้ខ្ញុំនឹងបង្ហាញអំពី3ចំណុចនៅក្នុងការបង្កើននៅចំណេះដឹងផ្នែកហិរញ្ញវត្ថុមនុស្សជាច្រើនបានយល់ច្រឡំថាចំណេះដឹងហិរញ្ញវត្ថុគឺទាល់តែបានសិក្សារៀនសូត្រពីមហាវិទ្យាល័យទើបមានចំណេះដឹងទាំងអស់នេះប៉ុន្តែវាមិនមែនដោយការគិតរបស់ពួកគេនោះទេចំណេះដឹងហិរញ្ញវត្ថុនៅទីនេះខុសប្លែកពីចំណេះដឹងហិរញ្ញវត្ថុដែលរៀននៅសាលានេះគឺជាវិធីសាស្ត្រជួយឲ្យលោកអ្នកមានចំណេះដឹងផ្នែកហិរញ្ញវត្ថុនិងភាពឆ្លាតវៃនៅក្នុងការប្រើប្រាស់លុយឲ្យបានល្អ 1. ទិញសៀវភៅអប់រំផ្នែកហិរញ្ញវត្ថុមកអានការវិនិយោគលុយរបស់អ្នកទៅលើការទិញសៀវភៅដែលទាក់ទងនឹងការអប់រំផ្នែកហិរញ្ញវត្ថុមកអានគឺជួយឲ្យលោកអ្នកកាន់តែរីកចម្រើនអ្នកអាចចំណាយលុយបន្តិចបន្តួចនៅក្នុងការទិញសៀវភៅផ្នែកនេះមកអានប៉ុន្តែអ្នកនឹងចំណេញច្រើនក្រោយពេលអានរួច 2. អានអត្ថបទផ្សេងៗទាក់ទងនឹងចំណេះដឹងហិរញ្ញវត្ថុក្រៅពីការអានសៀវភៅអ្នកអាចអានអត្ថបទផ្សេងៗដែលមានចុះផ្សាយទាក់ទងនឹងចំណេះដឹងហិរញ្ញវត្ថុដូចជាកាសែតទស្សនាវដ្តីជាដើមនិងមួយទៀតលោកអ្នកអាចមើលតាមរយៈ YouTube វីដេអូក៏បានភាគច្រើនត្រូវបានគេចុះផ្សាយទាក់ទងនឹងព្រឹត្តិការណ៍ហិរញ្ញវត្ថុថ្មីៗដែលអាចស្វែងយល់ពីវាបន្ថែមទៀតបាន 3. ចូលរួមសិក្ខាសាលាបណ្ដុះបណ្ដាលគ្មានអ្វីដែលល្អប្រសើរជាងការចូលរៀនវគ្គបណ្ដុះបណ្ដាលជាមួយនឹងមនុស្សដែលមានផ្នត់គំនិតដូចអ្នកទេពីព្រោះមនុស្សដែលមានផ្នត់គំនិតដូចអ្នកនឹងអាចចែករំលែកនៅចំណេះចំណង់ចំណូលចិត្តរួមជាមួយនឹងបទពិសោធន៍របស់ពួកគេការចូលរួមវគ្គបណ្ដុះបណ្ដាលគឺជាវិធីសាស្ត្រដ៏ល្អមួយព្រោះថាអ្នកធ្វើបទបង្ហាញភាគច្រើនជាមនុស្សដែលមានបទពិសោធន៍និងមានចំណេះដឹងហើយអ្នកក៏អាចមានឱកាសបានស្គាល់មនុស្សផ្សេងទៀតដែលមានចិត្តដូចគ្នាផងដែរតើអ្វីជាវិធីសាស្ត្រផ្ទាល់ខ្លួនរបស់លោកអ្នកនៅក្នុងការបង្កើនចំណេះដឹងហិរញ្ញវត្ថុកន្លងមក